ខ្ញុំមករៀននៅ CEO Master Club នេះបាន2វគ្គថ្ងៃហ្នឹងអញ្ចឹងអ្វីដែលឆ្លោះបញ្ចាំងនៅក្នុងសំណួរទាំងអស់គឺខ្ញុំចង់បញ្ជាក់ថាខ្ញុំអត់ទាន់មានទាំងអស់អញ្ចឹងបានខ្ញុំសម្រេចចិត្តថាចាប់ពីថ្ងៃនេះតទៅគឺខ្ញុំមកចោះឈ្មោះចូលរៀនគ្រប់វគ្គនៅ CEO Master Club ដោយសារតែគ្រប់ចំណុចទាំងពីលេខ1ដល់លេខ23គឺយើងធ្វើដែរតែអត់ធ្វើគ្រប់ស្តង់ដាអត់គ្រប់តាមលក្ខខណ្ឌដែលយើងធ្វើហើយអត់គ្រប់នៅអ្វីដែលយើងចង់បានពេលដែលខ្ញុំមករៀននៅទីនេះខ្ញុំនឹងយកទៅអភិវឌ្ឍអាជីវកម្មរបស់ខ្ញុំឲ្យកាន់តែរីកឲ្យកាន់តែធំហើយឲ្យកាន់តែយល់ពីអ្វីដែលយើងកំពុងធ្វើសពថ្ងៃពេលដែលខ្ញុំបានចូលរៀនជាមួយលោកគ្រូតាំង12វគ្គហើយខ្ញុំនឹងខ្លាយជាអ្នកដឹកនាំវ័យក្មេងអត់ចាំបាច់ដឹកនាំអីច្រើនទេបងសម្រាប់ល្អនៅក្នុងគ្រួសារនិងនៅក្នុងក្រុមហ៊ុនហើយចំណុចដែលខ្ញុំចង់បានជាងគេគឺគ្រប់គ្រងហិរញ្ញវត្ថុដោយសារតែយើងរកលុយបានហើយយើងចាត់ចែងអត់ត្រូវមានន័យថាយើងទៅទិញនេះទិញនោះតាមមិត្តភ័ក្ដិឬមួយក៏តាមអ្វីដែលខ្លួនឯងគិតថាល្អហើយពេលដែលយើងទិញហើយខាតពេលច្រើនឆ្នាំលក់វិញអត់ចេញអញ្ចឹងខ្ញុំគិតថាថ្ងៃនេះគឺសំខាន់ខ្លាំងណាស់វគ្គនឹងសម្រាប់ខ្ញុំដំបូងឡើយខ្ញុំគិតថាតាភរិយាខ្ញុំចូលរៀនទៅគឺគ្រប់គ្រាន់ហើយតែដល់គាត់រៀនយូរទៅចង់និយាយថាការគ្រប់គ្រងចាត់ចែងស្ថាប័នវានៅអត់ទាន់ទៅដល់អ្វីដែលខ្ញុំចង់បានដល់អញ្ចឹងទាំងពីរអ្នកប្តីប្រពន្ធរបៀបថាអត់ទាន់បានចូលរៀនទាំងពីរអ្នកប្រពន្ធក៏យល់តែប្តីអត់ទាន់យល់ដល់អញ្ចឹងវានៅប្រទៀងគ្នាដើម្បីឲ្យវាទៅដល់ផែនការដែលចង់បានកុំឲ្យទៅតែមួយរៀងចូលតែទាំងពីរហ្មងនេះហើយជាមូលហេតុដែលប្រពន្ធខ្ញុំថាបងឯងចូលទាំងអស់គ្នាហ្មងខ្ញុំសម្រេចចិត្តចូល Master Club CEO នេះគឺមានន័យថាចង់ពង្រីកអាជីវកម្មរបស់ខ្ញុំឲ្យទៅជា Standard អញ្ចឹងចង់បានប័ណ្ណពិសោធន៍ពីលោកគ្រូបានច្រើនដើម្បីបរិយាអាជីវកម្មខ្ញុំឲ្យបានលឿនបញ្ហាគ្រប់គ្រងហិរញ្ញវត្ថុនេះជាចំណុចខ្វះខាតជាច្រើនដែរសម្រាប់ក្រុមហ៊ុននីមួយៗដែលពេលខ្លះយើងគ្រប់គ្រងមិនបានដិតដល់ដែលធ្វើឲ្យបញ្ហាចំណូលនិងចំណាយអត់មានតុល្យភាពប្រហែលថ្ងៃមុនខ្ញុំបានរៀនពីវគ្គពន្ធដារដែលបានយល់ដឹងច្រើនដែលខាងខ្ញុំខ្វះចន្លោះគណនីជាច្រើនគាត់ធ្វើអត់បានត្រឹមត្រូវទៅតាមច្បាប់ពន្ធដារដែលលោកគ្រូបានរៀបចំពង្រៀននៅថ្ងៃមុននេះព្រោះខ្ញុំមើលទៅបានឃើញភ្លឺភ្នែកជាច្រើនថាពន្ធដារតាមពិតស្មុគស្មាញនៅពេលដែលយើងមិនទាន់ចេះតែបើយើងរៀនជាមួយនឹង CEO Master Club រួចគឺយើងយល់ច្បាស់ជាច្រើនមុនចូលអាចថាជាមនុស្សដែលសញ្ញច្រើនស្មុគស្មាញច្រើនក្រោយពីការរៀនសូត្រធ្វើឲ្យខ្ញុំក្លាយទៅជាពលរដ្ឋមានភាពវិជ្ជមានហើយស្មោះត្រង់គិតពីសេចក្តីសុខនិងសុភមង្គលគ្រួសារជាធំខ្ញុំចេះពីរបៀបដឹកនាំខ្ញុំចេះប្រើប្រាស់បុគ្គលិកទទួលបានផលល្អប្រសើរជាងមុនហើយយើងបានធ្វើជោគជ័យដោយសារយើងមានចំណេះដែលបានរៀនសូត្រពី CMO Club ក្រោយពេលចូល CEO ហើយខ្ញុំមានភាពក្លាហានជាងមុនជឿជាក់លើខ្លួនឯងជួយឲ្យខ្ញុំបង្រឹងអាជីវកម្មរបស់ខ្ញុំកាន់តែទៅមុខខ្ពស់ហើយលឿនលឿនខ្លាំងមែនទែនបានផ្លាស់ប្ដូរពីរស់ស៊ីធម្មតាក្នុងផ្សារមកបង្កើតជាក្រុមហ៊ុនមួយមិត្តភ័ក្ដិម្នាក់បានណែនាំឲ្យខ្ញុំចូលជាសមាជិកគ្រូសា CEO Master Club ទៅដោយសារតែគាត់ឃើញខ្ញុំសពថ្ងៃហ្នឹងគឺរវល់ខ្លាំងពេកគាត់ថាធម្មតាយើងជា CEO ហើយយើងទៅរវល់ការងារអញ្ចឹងធ្វើអីចូលសមាជិក CEO Master Club ទៅដើម្បីយើងរៀនឲ្យធ្វើការទៅតាមសក្តាក្រោយពេលដែលបានចេញពី CEO ទៅគឺបុគ្គលិកម្នាក់ៗភ្ញាក់ភ្នែកញាប់អើខ្លាំងឃើញមេរបស់គាត់មិនដូចពីមុនពីមុនយើងច្រើនតែប្រើអារម្មណ៍ច្រើនខឹងក៏ច្រើនបន្ទាប់ពីចូល CEO ក៏នាងខ្ញុំបានបង្កើតសាខាចំនួន2កន្លែងរួមទាំងបង្កើនឱកាសការងារពីបុគ្គលិក30នាក់រហូតដល់76នាក់ជាពិសេសនៅពេលដែលខ្ញុំចេញពីរៀនវគ្គ CEO ខ្ញុំបានបង្កើតឲ្យមានមជ្ឈដ្ឋានធ្វើការងារមួយដែលមានភាពរីករាយនិងកក់ក្តៅយើងតែងតែមានឃ្លាមួយយើងប្រាប់បុគ្គលិកយើងថាដរាបណាប្អូននៅតែធ្វើជាបុគ្គលិកដែលជួយអភិវឌ្ឍក្រុមហ៊ុនក្រុមហ៊ុននឹងធានាការងារមួយជីវិតជូនប្អូនដោយសារខ្ញុំបានចូលនៅក្នុង CEO ទៅខ្ញុំបានរៀនវគ្គជាច្រើននៅក្នុង CEO ធ្វើឲ្យខ្ញុំមានផែនទីមានផ្លូវនៅក្នុងការដែលអាចយកក្បួនច្បាប់ដែលលោកគ្រូគាត់បានបរៀនយកទៅបំពាក់នៅក្នុងក្រុមហ៊ុនរបស់ខ្ញុំស្គាល់ CEO ដែលមានកម្រិត level ដូចគ្នាធ្វើឲ្យយើងមានទំនុកចិត្តក្នុងការតំណងគ្នាមានខ្វះខាតអីយើងអាចតាក់ទងគ្នាទៅវិញទៅមកយើងស្គាល់គ្នា CEO ដូចគ្នាជួយលក់គ្នាជួយផ្ដល់យោបល់គ្នាក៏ដូចជាជួយដោះស្រាយបញ្ហាគ្នាយើងតែងតែគិតរូលរបបប្រកបអាជីវកម្មធ្វើម៉េចរលុយឲ្យតែបានច្រើនខំចំណាយពេលច្រើនទៅលើវាប៉ុន្តែចាត់ទុកគ្រួសារនៅមួយឡែកនៅពេលដែលខ្ញុំសេពគប់ជាមួយនឹង CEO ជាបុគ្គលម្នាក់ដែលផ្លាស់ប្ដូរស្ទើរតែទាំងស្រុងបង្កើតនូវសេចក្តីសុខមានសុភមង្គលក្នុងគ្រួសារច្រើនពេលខ្លះអត់ជឿថាខ្លួនឯងអាចឈរមកដល់ត្រង់ហ្នឹងដូចថ្ងៃហ្នឹងឯងអញ្ចឹងតាំងពីខ្ញុំចូល CEO គឺខ្ញុំចាប់ដើមមានផែនការជីវិតច្បាស់លាស់មុនខ្ញុំចូល CEO ខ្ញុំជាគាត់តែលក់ចាប់ប្រវ័យធម្មតាលក់រស់ស៊ីលក់ដូរធម្មតាឯងហើយខ្ញុំចាប់ដើមចូលក្នុងវិស័យចំណាត់ទ្រព្យ
บานจำนวนบอกยังล้านครั้งตั้งไปโจ CEO มาเห็นตำแหน่งตำแหน่งจะมวยลูกครูโตลูกครูทมเป็นการตำแหน่งตำแหน่งเป็นเพียบพลาหันบอกยังการตำแหน่งล้านโหดក្រោយចូលជាសមាជិកអាជីវកម្មរបស់ខ្ញុំប្រាក់ចំណូលមានការកើនឡើង 100% បន្ទាប់ពីខ្ញុំក្លាយទៅជាសមាជិក CEO Master Club ខ្ញុំបានចូលរួមនៅក្នុងកិច្ចប្រជុំអង្គរិច្ចបណ្ដាញទំនាក់ទំនងជាមួយនឹងចាស់អាជីវកម្មរបស់ Power Team CEO Millionaire ដែលបានបង្កើតឡើងដោយ CEO Master Club គឺយើងមានត្រឹមតែ3ទីតាំងប៉ុណ្ណោះនៅក្នុងខេត្តសៀមរាបក៏ប៉ុន្តែនៅក្នុងឆ្នាំ2022នេះមានរហូតទៅដល់10សាខាដែលយើងកំពុងតែបម្រើការនិង2សាខាទៀតដែលយើងកំពុងតែ process ក្រុមការងារគឺយើងមានត្រឹមតែ6អ្នកគត់នៅពេលដែលមុនពេលយើងចូល CEO Master Club ចំនួនកើនឡើងរហូតដល់70អ្នកនៅក្នុងថ្ងៃនេះគឺមុនចូលជាសមាជិករបស់ CEO Master Club ទីតាំងរបស់យើងគឺទូចតែប៉ុណ្្នឹងទេបន្ទាប់មកក្រោយចូលមកគឺយើងមានលទ្ធភាពមានជាបន្ទប់សម្រាប់ជាបាលបន្ថែមទៀតសម្រាប់ឲ្យអ្នកជំងឺរបស់យើងសម្រាប់នាងខ្ញុំមានគេឈ្មោះល្បីជាងមុនគេស្គាល់នាងខ្ញុំជាវិជ្ជាបណ្ឌិតមួយរូបតាមរយៈការផ្សព្វផ្សាយតាម CEO Master Club ក្រុមហ៊ុនមានបញ្ហាលហែអូបញ្ហា360ក្រេមិនគ្រប់គ្រង360ឯងបញ្ហា360ប៉ុន្តែបន្ទាប់ពីខ្ញុំបានចូល CEO Master Club រយៈពេលត្រឹមតែ2ឆ្នាំឯងគ្រួសាររបស់ខ្ញុំមានសុភមង្គលដំណើរការអាជីវកម្មមានការរីកចម្រើនបកើតបានផលិតផលសេវាកម្មថ្មីមានក្រុមហ៊ុនថ្មីទៀតតបពីចូល CEO សម្រាប់ដឹកនាំគ្រួសារគឺខ្ញុំមានការយកចិត្តគ្នាច្រើនជាងមុនហ៊ានជាងមុនខ្លាចចូល CEO ហើយហ៊ានបើកសាខាបើកអីពីមុនអត់ដែរហ៊ានទេខ្ញុំបង្កើតសាខាបាន53សាខាជូនការងារឲ្យពួកគាត់បានជាង100នាក់មានភាពជឿជាក់ជាងមុនសម្រាប់អតិថិជនដែលគាត់ឮថាខ្ញុំជាសមាជិក CEO ពេលនោះគាត់មានទំនុកចិត្តក្នុងការប្រើប្រាស់សេវាកម្មយើងជាងមុនទៅទៀតជាក់ស្ដែងដូច12វគ្គខ្ញុំបានឆ្លងកាត់អញ្ចឹងគឺសមាជិកដែលនៅក្នុងហ្នឹងគឺគាត់មកប្រើសេវាកម្មខាងខ្ញុំហើយពេលខ្លះមិនទាន់សួរតម្លៃទេគាត់មានទំនេញមកគឺធ្វើសិនណាប្រាប់ពី CEO ហ្នឹងទៅកាន់មិត្តភ័ក្តិបរទេសគាត់ក៏ភ្ញាក់ផ្អើលដែរបាទសមាជិកភាពពេញមួយជីវិតក៏ដែរឮដែរបាទមុននឹងខ្ញុំចូល CEO Master Club ខ្ញុំអត់ទាន់មានក្រុមហ៊ុននេះខ្ញុំចាប់ដើមចូលភ្លាមចាប់ដើមបើកក្រុមហ៊ុនភ្លាមចូលរៀនវគ្គអភិបាលកិច្ចដើម្បីសិក្សាថាតើការចូលហ៊ុនគ្នានឹងវាទៀមទាអីគេខ្លះវាត្រូវការអីគេខ្លះបន្ទាប់ពីរៀនជាមួយនឹង CEO ហើយខ្ញុំពិតជាមានសភាពមង្គលជាងមុនយល់ពីគ្នាជាងមុន make money បានច្រើនជាងមុនហើយប្រពន្ធខ្ញុំពីមុនដែលមិនចេះនិយាយសោះឥឡូវគាត់ lead the table ពេលដែលគាត់រៀនជាមួយលោកគ្រូទាំងពីរនេះគឺជាលទ្ធផលដែលពួកខ្ញុំបានរៀនពី CEO ទាំង business growth និង personal growthខ្ញុំច្រើនតែសម្រាប់ចិត្តខ្លួនឯងឧទាហរណ៍ថាគ្រូសាខ្ញុំគាត់សម្រាប់ចិត្តធ្វើអានឹងប៉ុន្តែខ្ញុំអត់ឲ្យគាត់ធ្វើឯងដោយសារអីខ្ញុំគិតថាអានឹងមិនគួរធ្វើអញ្ចឹងឯងពេលដែលគាត់សម្រាប់ចិត្តទៅពេលខ្លះខុសខ្ញុំបន្ទោសគាត់ពីមុនតែឥឡូវអត់ទេនៅពេលដែលខ្ញុំចូល CEO គឺខ្ញុំមានការផ្ដោតលើកទឹកចិត្តគាត់ទោះបីជាគាត់ធ្វើខុសក៏ដោយ